ពលរដ្ឋសម្ដែងការខកចិត្តចំពោះផ្លូវសំពងនៅស្រុកលវីអែមដែលកំពុងរងការខូចខាតធ្ងន់ធ្ងរអ្នកដំណើរទូទៅជាពិសេសពលរដ្ឋនៅក្នុងមូលដ្ឋានស្រុកលវីអែមខេត្តកណ្ដាលបានត្អូញត្អែរគ្រប់គ្រប់គ្នាអំពីបញ្ហាលំបាកខ្លាំងដោយសារផ្លូវសំពងប្រវែងប្រមាណជា3គីឡូម៉ែត្របានរងការខូចខាតធ្ងន់ធ្ងររ៉ូបេលដែលអាជ្ញាធររួមនឹងមន្ត្រីជំនាញហាក់ពុំសូវអើពើជួសជុលឬសាងសង់ឲ្យទាន់សភាពការនោះឡើយទាក់ទិននឹងបញ្ហានេះនៅព្រឹកថ្ងៃទី 10 ខែមិថុនាឆ្នាំ 2023 នៅលើផេកផ្លូវការរបស់អាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបង្ហាញថាខ្ញុំជាអ្នកស្រុកលវីឯម្នាក់ខ្ញុំឆ្ងល់ណាស់ហេតុអ្វីផ្លូវមួយខ្សែប្រវែងប្រហែល 3 គីឡូម៉ែត្រនៅស្រុកលវីឯមនឹងពិបាកម្លេះតាំងពីខ្ញុំកើតមកតែពុំមានការដោះស្រាយណាមួយ អាចយកជាការបានសោះរហូតដល់ឥឡូវតែផ្លូវនោះមានឈ្មោះថាផ្លូវសំពងស្ថិតនៅឃុំទឹកឃ្លៀងជាប់ទៅភូមិព្រៃកងរាជឃុំព្រៃរៃស្រុកលវីអែមខេត្តកណ្ដាលសូមលោកអ៊ំជួយផ្សព្វផ្សាយផងដើម្បីឲ្យថ្នាក់ដឹកនាំបានដឹងផងករណីនេះនៅព្រឹកថ្ងៃទី10ខែមិថុនាឆ្នាំ2023លោកមឹងយូលេងប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តកណ្ដាលបានថ្លែងថារឿងនេះលោកមិនដឹងទេ ព្រោះពុំមែនជាកិច្ចការរបស់មន្ត្រីហេតុនេះសូមសួរទៅអាជ្ញាធរមូលដ្ឋានវិញទើបច្បាស់រីឯលោកខនសុកកាយអភិបាលស្រុកលវីអែមមិនមានការបកស្រាយឡើយព្រោះទូរស័ព្ទចូលហើយគ្មានអ្នកទទួលទោះជាយ៉ាងណាក្តីក្រោយមានប្រតិកម្មនៅព្រឹកថ្ងៃទី 10ខែមិថុនាឆ្នាំ 2023ភេករដ្ឋបាលស្រុកលវីអែមបានលើកឡើងថាក្រុមការដឹកនាំនិងចង្អុលបង្ហាញពីលោកកនសុកកាយអភិបាលនៃគណៈអភិបាលស្រុកលវីអែម ផ្លូវមួយខ្សែភ្ជាប់ពីឃុំថ្មកោឃុំទឹកឃ្លៀងនិងឃុំព្រៃរៃផ្លូវសំពងបានធ្វើការជួសឆាយបានស្អាតរួចរាល់ហើយដើម្បីសម្រួលដល់បងប្អូនប្រជាពលរដ្ឋធ្វើដំណើរប្រកបដោយភាពងាយស្រួលនិងត្រៀមក្រាលផ្លូវកៅស៊ូនាពេលខាងមុខសូមជម្រាបថាផ្លូវមួយនេះគឺពុំមែនទៅនឹងខូចឬពិបាកធ្វើដំណើរនៅពេលនេះទេពោលគឺពិបាកជាយូរមកហើយស្របពេលដែលការជួសជុលនិងសាងសង់យឺតយ៉ាវមិនទាន់សភាពការទាល់តែមានប្រតិកម្មទើបនាំគ្នាធ្